ធ្វើចិត្តឲ្យត្រជាក់ណារស់នៅក្នុងបច្ចុប្បន្នកាលញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់កណាកុនចាស់គ្រប់ផងក៏បីពិចារណាទាំងអស់គ្នានៅក្នុងរឿងរ៉ាវក្នុងសង្គមបច្ចុប្បន្នក៏ដូចជាការរស់នៅទីណាក៏ដោយយើងត្រូវមានពិធីត្រូវធ្វើចិត្តឲ្យបានត្រជាក់ប្រសើរជាជាងធ្វើឲ្យចិត្តយើងនឹងវាក្តៅវា មកមកខាងក្រោតចំណែនគប់ទាស់នៅក្នុងរឿងរ៉ាវខាងក្រោតច្រើនពេកណាអញ្ចឹងដើម្បីធ្វើឲ្យចិត្តយើងត្រជាក់នឹងវាតលទៅយើងដឹងអំពីរឿងរ៉ាវដែលនាំឲ្យយើងនឹងក្តៅក្តៅទៅដល់អីខ្លះពីព្រោះថាសម័យបច្ចុប្បន្នកាលនេះវាមានបច្ចេកវិទ្យាទំនើបទំនើបមានប្រព័ន្ធផ្សព្វផ្សាយតាម YouTube តាមប្រព័ន្ធ Facebook អ្នកខ្លះទៅក៏បង្ហោះរឿងរ៉ាវកັບចាក់ក្នុងឆ្លោះនិងអ្នកខ្លះទៅក៏បង្ហោះរឿងជេរមណាយរឿងញុះញង់និងគ្រប់បែបយ៉ាងទាំងអស់ធ្វើឲ្យមនុស្សហ្នឹងមិនសូវបានសក់ទេហ្នឹងហើយបើយើងចេះតែមើលរឿងហ្នឹងរឿងក្តៅក្រហាយឬក៏ប្រមូលរឿងរ៉ាវពីខាងក្រៅអីចឹងទៅការទៅធ្វើកិច្ចការងារនៅក្នុងនាមជាអ្នកគ្រប់គ្រងក្នុងនាមជាមេដាបៃតាក្នុងនាមជាកូនហ្នឹង បើសិនណាជាមិនចេះអត់ធន់មិនចេះអប់រំទូមានឲ្យបានល្អទេខឹងក្រោតឆ្លោះគប់ទាស់ជាមួយនឹងនេះជាមួយនឹងនោះធ្វើឲ្យយើងនឹងវាក្តៅក្រហាយចិត្តដូច្នេះដើម្បីកុំឲ្យយើងក្តៅក្រហាយចិត្តវាតទៅយើងមានពិធីដែលត្រូវធ្វើឲ្យចិត្តនឹងត្រជាក់ដែរចិត្តត្រជាក់យ៉ាងម៉េចគឺយើងត្រូវមានការហ្វឹកហាត់អប់រំឬក៏ថាមួយទៀតហៅថាសមាធិចិត្តមើលទៅយើងប្រើមេត្តាចិត្ត នឹងមេត្តាចិត្តនឹងឲ្យបានច្រើនជាជាងការដែលយើងខ្វះការពិចារណាការខឹងក្រោតការចលោតតតោងឬក៏ប្រមូលរឿងរ៉ាវដែលអាក្រក់ៗនឹងមកផ្ទុកឲ្យយកមកពិចារណាត្រេះរិះទៅនៅក្នុងរឿងរ៉ាវទាំងអស់ហ្នឹងគឺថាធ្វើឲ្យយើងនឹងវាក្តៅចិត្តដូច្នេះដើម្បីកុំឲ្យយើងក្តៅចិត្តវាតទៅយើងមានធម្មតាឲ្យការពិចារណាគិតឲ្យបានល្អន់មុននឹងទៅមើលរឿងរ៉ាវហ្នឹងមុននឹងយើងគិតរឿងដែលនាំឲ្យក្តៅចិត្តហ្នឹងយើង ត្រូវរៀនអប់រំកុំឲ្យចិត្តហ្នឹងវាមោមៅក្តៅក្រហាយអីណាយល់ល្អយើងកុំសូវមើលរឿងរ៉ាវហើយកុំសូវប្រមូលរឿងអាក្រក់យកមកទុកនៅក្នុងចិត្តរបស់យើងអាហ្នឹងទើបធ្វើឲ្យចិត្តយើងហ្នឹងបានត្រជាក់បានសុខបានស្ងប់ហើយរៀនផ្សាយមេត្តាចិត្តរៀនឲ្យសេចក្តីសុខឲ្យអ្នកដទៃនិងខ្លួនឯងឲ្យបានច្រើនហ្នឹងទើបបានសុខទាំងអស់គ្នាសូមអនុមោទនា